ចឹងខ្ញុំបាទក្រុមគ្រួសារមកដឹកសពនាងចម្រើនក៏សូមធ្វើសេចក្តីគិរវកិច្ចប្រណិប័តគ្រប់ដល់លោកមេបាប្រុសលោកមេបាស្រីលោកគ្រូព្រះចាលោកអ្នកផ្លូវចៅមហាមានមហាទេពមហាមន្ត្រីមហាក្តីលោកមានប្រវត្តិមានជាអធិបតីក្នុងវេលាឱកាសថ្ងៃនេះបើអញ្ចឹងខ្ញុំបាទក៏សូមស្រែកទៅលើឡើងថាជ័យយ៉ងសុវងសុកងរៀបរាប់ផ្លែឈើជលោកមេបាពិតជាកើតនឹងស្រីសុស្ដីជ័យមង្គលមេណោបើពិតជាមានបានអ្វីជាបន្ទោដល់លោកមេបាខ្ញុំបាទតំណាងឲ្យលោកអ្នកមហាបានរៀបរាប់ដល់ផ្លែឈើរាល់ហើយតើលោកមេបាលោកមានកិច្ចការខាងណាទៀតសូមលោកមានប្រសាសន៍ទៀតប្រុសបាទបញ្ជាក់ជូនផងដែរនៅក្នុងនាមបាទអរគុណណាស់សម្រាប់គ្រួសារនៅស្រុកនេះចម្រើនគឺអ្នកបានបេះបលេះផ្លែឈើបោកច្រើនណាស់មានចាស់មានទុំមានធំមានតូចចឹងសូមឲ្យលោកទៅណារៀបចំពីចំណែកឲ្យមានអ្នករែកអ្នកទូតដើម្បីយកជួបវិបាកទៅណាឲ្យតន់ពេលតន់វេលាចឹងសូមគ្រូសាអ្នកស្រុកនេះចម្រើនធ្វើដំណើរទៅចុះទៅណាបាទសាធុអរគុណណាស់បើចឹងអូនណាស្រូតរូតដំណើរមានទូលមានរែកមានកដៀបនៅផ្លែឈើទាំងឡាយនាំទៅជួបវិបាកប្រុសស្រីណាអូនណារីករាយពុនពេជាញាត្រាសំដៅឈ្មោះទៅផ្ទះលោកមេ
សាធុអរគុណណាស់បញ្ចឹងសម្បត្តិក្រុមគុណណាមន្តសុខនាងចម្រើនក៏សូមការអនុញ្ញាតពីលោកមេបាលើកដំផ្លាច់បាទសូមលោកទទួលទៀតសាធុអរគុណណាស់លោកមេបាប្រុសស្រីវាសាសថាផ្លែឈើទាំងអស់នេះគ្រប់ចំនួន36មុខហើយបើអញ្ចឹងនាងណានាងបេះផ្លែនៅផ្លែឈើដើម្បីជូនលោកមេបាប្រុសស្រីលោកពិសាផ្លែឈើទាំងអស់មានចំនួន36មុខលោកណា52តោកនោះផ្លែឈើច្រើនបបោហោហៀនណាគឺខ្ញុំបាទបេះខ្ញុំមកក្នុងថ្ងៃនេះបាទគ្រាន់តែជាផ្នែកទេណាលោកណាកាច់ជាផ្នែកយកមកជូនលោកមេបានិងដើម្បីជូនលោកពិសាឲ្យបានបាទលក់នៅរសជាតិទៀតណាបាទសូមការអនុញ្ញាតពីលោកមេបាលោកពិសាបានដំណើរគ្នាណាលោកណាដើម្បីលោកជាងថតលោកថតទៅបានស្អាតទៀតប្រុសបាទសូមជឿទៀតបាទអរគុណណាស់លោកមេបាប្រុសស្រីលោកពិសាផ្លែឈើដែលមានទឹកមុខញញឹមរីករាយណាស់បាទសូមជឿទៀតបាទអរគុណណាស់ទៀតប្រុសបើអញ្ចឹងខ្ញុំបាទសូមការអនុញ្ញាតជម្រាបសួរលោកមេបាម្ដងទៀតណាលោកណាតើផ្លែឈើលោកពិសាបាញ់មានរសជាតិយ៉ាងណាដែរទៀតប្រុសផ្អែមណាលោកណាផ្អែមតែជាបាទសាធុលោកមេបាប្រុសស្រីមានប្រសាសន៍ថាផ្លែឈើលោកពិសាបាញ់មានរសជាតិផ្អែមហើយតែជាទៀតផ្លែឈើទាំងអស់នេះខ្ញុំបានបេះចំមកពីភូមិស្រុកស្រុកសមូលនគរមានជ័យទើបសម្រាប់យកទៅផ្លែណាដែលទុំឲ្យផ្អែមហើយតែជាមិនត្រឹមតែលោកមេបាធំទាំង4ទេណាលោកណាតែជានឹងរហូតទៅដល់កូនប្រុសនិងកូនស្រីរបស់លោកអ្នកទាំងពីរតែជាទៅជុំចម្រុងចម្រើនកើតមាសកើតប្រាក់កើតស្រីសុខស្ដីសុភមង្គលដៃជូនបូជ័យសេរីសួស្ដីដល់លោកមេបាពុទ្ធតកយទាំង4សេរី3ប្រការជូនពរលោកមេបាញាតប្រុសស្រីឯកឧត្តមលោកជំទាវលោកតាលោកយាយសូមសុខសួស្ដីតរៀងទៅជាយ៉ងសុខរីករាយផ្លែឈើជ្រុះបាពិតជាកើតស្រីសួស្ដីមុខម្ដងមិនមែនបានអ្វីជាបន្ទោបាទមុននេះបន្តិចគឺលោកអ្នកភ្លេងលោកបានមកផ្លូវគោកបាទទៅវិញសូមឲ្យលោកទៅផ្លូវទឹកទេណាដើម្បីជាប្រផ្នូលឲ្យតិចដល់កូនប្រុសកូនស្រីក្នុងកិច្ចពិធីមង្គលទៀតបំរុង